អឺ ចា ចេះយល់ថាចេះអឺគេខមមិនថាចេះកន្លែងយើងហ្នឹងមានដូងលក់មានផ្លែដូងលក់ហើយមើលមេសួរទីរងថ្ងៃយើងមានលក់ដូងអត់ អត់ ហើយចុះគេសួរថាចេះមានទាំងផ្លែល្ហុងទៀតហើយរងថ្ងៃយើងមានផ្លែល្ហុងមែនអត់ ផ្លែល្ហុងមានតែនេះ មានហ្នឹងហើយបងប្អូនផ្លែល្ហុងមានតែបើដូងខ្ញុំអត់មានទេបងប្អូនចង់កំងដូងបងប្អូនទៅកន្លែងដូងបងប្អូនចង់កំងល្ហុង មក ចង់ ឡើងខ្ញុំ ហ្នឹងហើយបងប្អូនចង់កំងផ្លែល្ហុងបងប្អូនមកកន្លែងខ្ញុំចឹងបងប្អូនមានតែប៉ុណ្ណឹងទេចាបងប្អូនគ្មានដូងទេចាគ្មានអីទេគ្មានតែផ្លែល្ហុងហ្នឹងឯងហើយឥឡូវមេសួរទៀតឥឡូវមេមេឲ្យកូនឯងធ្វើកូនសិស្សហើយមេធ្វើមេអ្នកគ្រូមេអ្នកគ្រូ យល់ហើយ ចឹងមេប្រកបអសរកូនឯងអ្នកបន្តគេហៅថា អាន អឺអ្នកអាន អូខេ អេឥឡូវចអេចេក៏ ចេក ចោចោញ័រ ចុយ ហ៎មិនទៅស្អីវិញមិនខ້ອຍ ចាចោស្រអូតនឹងយកវាមិនចុយ មែនទេស្ដាប់ឲ្យតន់ញចអូចោញញញ អូចុញ អឺហើយមិនហើយមិន បើ ស្ដាប់ គ្នាលឺតាយកគ្នាមិននិយាយចឹង អញស្រឡាញ់តែចឹងតើកូនសិស្សហ្នឹងហ៎ ចាំបើលឺចឹង ហើយឥឡូវចង់និយាយថាចេះគេសួរថាយើងនឹងតឡានមែន តឡានមិន តឡាននឹងដាតធំនិយាយអត់ច្បាស់អើ ធំមកហ្នឹងនិយាយអត់ច្បាស់ណាស់ និយាយអត់ច្បាស់ហើយឥឡូវនិយាយអត់ច្បាស់ពាក្យអីគេរនឹងនិយាយមើល កែវ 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 និយាយកែវ កែវ កអែកែវ កែវ អាហ្នឹងលក្ខណៈថាចេះគៀវហ្នឹងគៀវស៊ីទេមិនកែវទេយល់ កែវ កែវ កែវអូយបាននិយាយទៅមកកែវ ហើយស្អីទៀតស្អីទៀតដែលនិយាយអត់ច្បាស់ស្អីគេ មានតែប៉ុណ្ណឹងមានតែកែវនិយាយច្បាស់ ស្អីគេមួយទៀតមើលដូចលឺនិយាយអីអត់ច្បាស់ច្រើនណា អូយគេ និយាយអត់ច្បាស់ចឹងគេថាយើងតឡានដាតធំហើយគេថាយើងហ្នឹងអឺមិនអត់តន់គ្រប់អាយុមែននិយាយអត់ច្បាស់ហ្នឹង អាយុមកអត់តគ្រប់តែរៀងលើសអាយុណាស់តែមនុស្សវីលី ឥឡូវគេសួរទៅចេះគេសួរសុំលេខទូរស័ព្ទឲ្យគេអត់ អត់ទេ ចាឥឡូវគេសួរសុំ Facebook ឲ្យគេអត់ ចា គេសុំ Facebook ឲ្យគេអត់ យកទៅអី នឹងគេសួរថាសុំ Facebook មួយឲ្យគេអត់ សុំឲ្យបើថាចូលអត់អត់ទៅ សុំគេថាគេថាសុំ Facebook កូនចៅមួយអញ្ចឹងយើងយើងយើងពេញចិត្តឲ្យគេអត់ ពេញចិត្តបើឆាតមកទិញអីចាំឆាតមក អូអញ្ចឹងគេសុំលេខ សុំលេខចាំទេកំងចាំទេមកអូខេ អត់ដឹងថាគេសុំលេខហ្នឹងយកទៅធ្វើទេកំងមិនទេកំងដល់ដឹងថាគេសុំលេខហើយគេកំង Facebook អាគេកំងគេសុំ Facebook អញ្ចឹងណាអញ្ចឹងយើងអត់ដឹងថាគេ Facebook ហ្នឹងគេអេដមកគេចង់និយាយអីមិនដឹងអីប៉ុន្តែគេសុំតែយើងអឲ្យឬក៏អត់ឲ្យ ឲ្យប៉ុន្តែសុំកុំឆាតមកពោ ចា ចាមកគ្រាន់តែខ្ញុំខមមិនហ្នឹងលេងឆាតមកចង់10 20នាក់ខ្ញុំមិនបានដេកហង អាហ្នឹង គេដល់ពេលយើងអត់ឲ្យគេទៅគេថាយើងហ្នឹងជាអ្នកលក់រឹក ដល់ពេលឲ្យគេគ្រាន់តែតេកោគេអត់មានមកទិញទេ ខ្ញុំប្លុកចោលពីរនាក់ ចាំបងប្អូនបើឆាតមកបងប្អូនកំងអីអាហ្នឹងចាំឆាតមកចាំតេមកអញ្ចឹងណាតែបើឆាតមកលេងតេមកលេងបងប្អូនកុំកុំតេមកលេងអីគាត់ពេលខ្លះគាត់ ពេលខ្លះលក់ហាត់ទៅដល់ផ្ទះធុញណាស់លិញ នៅទៅសួរភ្ញៀវកូនសួរភ្ញៀវសួរភ្ញៀវងើបងើបដឹងហើយតែកូនទៅសួរគេសិនហ្នឹងក៏ដាក់បងប្អូនថ្ងៃនេះម៉ួយខ្ញុំមកសាឡានឡានទាំងអស់ញ៉ាំអីអូនសួរភ្ញៀវកំងអីគេអូន